ទស្សនិកជនជាទីមន្ត្រីឥឡូវយើងមកចាប់អារម្មណ៍នឹងការយថាសេវាកម្មពាក់ព័ន្ធនឹងវិស័យទេសចរវិញម្ដងគឺក្រុមហ៊ុនជីបងនឹងដាក់ឲ្យដំណើរការសន្តាគារផ្កាយ5តម្លៃជិត180លានដុល្លារអាមេរិកសម្រាប់ឯកការស្វាគមន៍ភ្ញៀវជាតិនិងអន្តរជាតិនៅក្នុងពេលឆាប់ៗដល់ខ្លីខាងមុខនេះសន្តាគារផ្កាយ5 Hyatt Regency Phnom Penh ដល់ស្គមស្កៃតែត្រូវបានវិនិយោគនៅក្នុងទំហំទឹកប្រាក់ជិត180លានដុល្លារអាមេរិកទាំងតម្លៃសាងសង់និងទីតាំងដោយក្រុមហ៊ុនជីបម៉ុងត្រៀមខ្លួនបើកទ្វារស្វាគមន៍អតិថិជនជាតិនិងអន្តរជាតិនៅក្នុងពេលឆាប់ៗខាងមុខនេះហើយដើម្បីចូលរួមចំណាយបម្រើដល់វិស័យទេសចរនិងបដិសណ្ឋារកិច្ចក៏ដូចជាធុរកិច្ចនៅក្នុងប្រទេសកម្ពុជាមុនដល់ថ្ងៃដាក់ដំណើរការជាផ្លូវការនាពេលខាងមុខសន្តាគារផ្កាយ5 Hyatt Regency Phnom Penh គឺត្រូវបានថ្នាក់ដឹកនាំចុះខ្ពស់ក្រុមហ៊ុនជីបម៉ុងរបស់លោកជំទាវអ្នកឧកញ៉ាភិបហៀអ្នកឧកញ៉ាលៀងខុននិងអ្នកឧកញ៉ាលៀងម៉េងដែលជាម្ចាស់សន្តាគារលំដាប់កម្រិតពិភពលោកមានប្រភពកំណើតពីសហរដ្ឋអាមេរិកមួយនេះរៀបចំពិធីក្រុងពាលីនិងបួងសួងសូមសេចក្តីសុខនិងភាពរីកចម្រើនឲ្យកើតមានដល់ពេលដែលសន្តាគារនៅពេលដែលត្រូវបើកដំណើរការជាផ្លូវការផងដែរហើយដែលពិធីក្រុងពាលីនេះត្រូវបានធ្វើឡើងនៅព្រឹកថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2020នេះសន្តាគារផ្កាយ5 Hyatt Regency Phnom Penh មាន247បន្ទប់ស្នាក់នៅដែលមានទីតាំងស្ថិតនៅខាងជើងសាលារចនាក្បែរព្រះបរមរាជវាំងក្នុងសង្កាត់ជ័យជំនះខណ្ឌ7មករាចំកណ្តាលបេះដូងនៃរាជធានីភ្នំពេញជាទីតាំងផ្សារភ្ជាប់ទេសចរនិងធុរជនពីគ្រប់ទិសទីនៃសកលលោកមកកាន់ប្រទេសកម្ពុជាហើយក៏ជាការលើកមុខមាត់នៃកណ្ដាលវិស័យបដិសណ្ឋារកិច្ចការស្នាក់នៅបែបប្រណីតក្នុងវិស័យទេសចរហើយអ្វីដែលពិសេសវត្តមាននៃសន្តាគារនេះបានបង្កើតឱកាសការងារដ៏សន្ធឹកសន្ធាប់សម្រាប់ប្រជាជនកម្ពុជាទីផងអ្នកអុកញ៉ាលៀងមេងសហស្ថាបនិកនិងជាប្រធានក្រុមអគ្គនាយកជីបម៉ុងបានថ្លែងថាសន្តាគារផ្កាយ5 Hyatt Regency Phnom Penh យកចិត្តទុកដាក់នៅក្នុងការងារអភិរក្សសម្បត្តិបេតិកភណ្ឌតាមរយៈការរក្សាទុកនិងការជួសជុលអគារសម័យបារាំងកំពុះពីជាន់នៅកណ្ដាលសន្តាគារដើម្បីបង្ហាញពីទស្សនវិជ្ជានៃសម័យបុរាណនិងសម័យទំនើបរបស់ប្រទេសកម្ពុជាអ្នកឧញ្ញាបន្តថាសន្តាគារនេះជាគម្រោងសន្តាគារនិងបដិសណ្ឋារកិច្ចដំបូងគេបង្អស់របស់ក្រុមហ៊ុនជីបម៉ុងដែលជាក្រុមហ៊ុននៅក្នុងស្រុកខ្នាតយក្សមួយដែលតែងតែផ្ដោតទៅលើការចូលរួមបរិច្ចាគទៅកាន់សង្គមវិញដូច្នេះវត្តមានរបស់សន្តាគារ Hyatt Regency Phnom Penh របស់ក្រុមហ៊ុនជីបម៉ុងនឹងនាំមកនូវការធ្វើឲ្យកាន់តែប្រសើរឡើងនូវសុខភាពរបស់រាជធានីភ្នំពេញនៅក្នុងតំបន់ប្រវត្តិសាស្ត្រវប្បធម៌និងពាណិជ្ជកម្មដ៏សម្បូរបែបមួយនេះបើតាមប្រសាសន៍បញ្ជាក់បន្ថែមរបស់អ្នកឧកញ៉ាលៀងខុនសាក់ស្ថាបនិកនិងជាប្រធានក្រុមប្រឹក្សាភិបាលក្រុមហ៊ុនជីបម៉ុងនិងជាម្ចាស់សន្តាគារប្រណិត Hyatt Regency ភ្នំពេញគឺសន្តាគារនេះគឺជាយាហោមួយរបស់ Hyatt Hotel Corporation ដែលជាក្រុមហ៊ុនសន្តាគារសហរដ្ឋអាមេរិកមានវត្តមាននៅក្នុងទីផ្សារអន្តរជាតិដែលមានរយៈពេលជាង6ទសវត្សរ៍មកហើយគិតមកដល់ពេលបច្ចុប្បន្ននេះគណៈសន្តាគារ Hyatt មានចំនួន952តាំងនៅក្នុង67ប្រទេសនិងក្នុង6ទ្វីបលើពិភពលោកដូច្នេះការចាប់ដៃគូសហការជាមួយនឹង Hyatt មានន័យថាយើងពំនាំបទពិសោធន៍និងជំនាញជាង60ឆ្នាំក្នុងវិស័យសន្តាគារនិងបដិសណ្ឋារកិច្ចដែលមានតម្លៃមិនអាចកាត់ថ្លៃបាននិងមិនមានគូប្រៀបមកកាន់ប្រទេសកម្ពុជាដើម្បីផ្តល់ជូនអតិថិជននៅបទពិសោធន៍ដ៏សម្បូរបែបនៅក្នុងការស្នាក់នៅក៏ដូចជាការកំសាន្តកម្រិតអន្តរជាតិផងដែរបាទហើយពាក់ព័ន្ធទៅនឹងបញ្ហា COVID-19 រយៈពេល1ឆ្នាំ2020នេះបើតាមអ្នកអង្គការលៀងខុនគឺក្រុមហ៊ុនជីបម៉ុងមិនមានបញ្ហាអ្វីទេដោយសារតែរាល់សង្វាក់ផលិតកម្មក៏ដូចជាអាជីវកម្មទាំងឡាយរបស់ក្រុមហ៊ុនជីបម៉ុងគឺដំណើរការជាធម្មតាមិនមានការកកស្ទះអ្វីនោះទេនេះហើយគឺជាយុទ្ធសាស្ត្រដ៏ត្រឹមត្រូវរបស់ក្រុមហ៊ុននេះនៅក្នុងការរួមចំណែកជាមួយនឹងរដ្ឋាភិបាលនៅក្នុងការលើកកម្ពស់គេហៅថាសេដ្ឋកិច្ចជាតិឲ្យកាន់តែរីកចម្រើនឡើងបន្ថែមទៀត